ជំរាបសួរយើងខ្ញុំក្រុមម៉ែសុភាគឺជាគ្រូបង្រៀននៅរូបវិទ្យាថ្នាក់ទី7មកពីអនុវិទ្យាល័យកំពាំងសាលាអញ្ចឹងថ្ងៃនេះខ្ញុំនឹងធ្វើការផលិតឧបករណ៍មួយដែលគេហៅថាគ្នាបអ៊ីត្រូលិចអញ្ចឹងគ្នាបអ៊ីត្រូលិចនេះត្រូវបានយើងយកមកប្រើក្នុងជីវភាពរស់នៅប្រចាំថ្ងៃរបស់យើងគឺដោយឡានអញ្ចឹងមានន័យថាដើម្បីបង្ហើបឡានឲ្យឡើងខ្ពស់ពេលយើងត្រូវការដូរកង់ឡានហ្នឹងគឺយើងត្រូវការប្រើដោយឡានតែដោយឡាននេះហើយគេហៅថាគ្នាបអ៊ីត្រូលិចដែលវាត្រូវបានអនុវត្តតាមគោលការណ៍បញ្ជូនសម្ពាធក្នុងសន្ទនាតែសន្ទនានឹងអាចជាអង្គារៀលឬក៏ឧស្ម័នអញ្ចឹងឥឡូវនេះយើងចាប់ដើមទៅមើលពីដំណើរការនៃការផលិតឧបករណ៍គ្នាបអ៊ីត្រូលិចនេះទាំងអស់គ្នា